ច័ន្ទគាពុត អើយអាខ្នាអញនឹកស្មានតែឯងណាបដៅអាខ្នាបានសោះហើយមើលលេងជាមួយគ្នាលែងឆ្លោះគ្នាបាត់ អញអាលើមអញមិនសេរីម៉ែអើយ អើបើបានអញ្ចឹងរហូតទៅអញនេះវាសប្បាយចិត្តហើយម៉ែក៏លែងមករកពួកយើង អើ អេអាបួននេះ បាទពូ ពួកឯងនាំគ្នាលេងហ្នឹងឯណាហើយហាមឆ្លោះគ្នាឲ្យវាត្រូវគ្នាអញ្ចឹងរហូតទៅណា បាទ តោះក្បាត់យើងណារត់ទៅមើលស្រែមើលអីម្ដង អើតោះ តើពួកយើងលេងតទៀត ហេលេងតលូតកស៊ូអញ្ចឹងអត់សប្បាយទេ បើអញ្ចឹងលេងអីម្ដង តោះទៅដើរលេងតាមភូមិម្ដងមិនសប្បាយ អឺមានតើអេពីរអ្នកទៅអត់ ទៅ អឺបើអញ្ចឹងតោះ ឡាឡាឡាអេពួកឯងឃ្លានអត់ ឃ្លានតើ បើឃ្លាននោះ អំពៅហ្នឹង អឺ ហើយចង់ធ្វើអី មានចង់ធ្វើអីចង់ទៅកាច់ស៊ីហ្នឹងឯងមកសង្ហាទៅកាច់ជាមួយអញអត់ អីអំពៅគេឯងហ៊ានកាច់ទេ អូយអានេះខ្លាចចុយម៉ែអាហើយជាមួយតែអញកាច់បានអាឲ្យស៊ីឯង អាខ្នាងកាញ់បើអញហេធ្វើអីនេះពួកឯង អឺពួកខ្ញុំបានធ្វើអីផង អត់បានធ្វើអីអាម៉េចនោះអាខ្នាងកាញ់បើអញ អាខ្នាងកាញ់ពោតវាតើពួកខ្ញុំអត់ដឹងអីហង កុំជឿថាវាអត់ដឹងពូវាមកមួយខ្ញុំមកកាត់ជាមួយគ្នាតើ នោះអញថាមែនមែននៅមិននៅនាំគ្នាមកកាញ់បើអញឲ្យតឹងពងចាំមើលឯង អូពូស្តាយគាត់មកហើយយើងធ្វើមកចូលរត់អី អូយយើងរត់ធ្វើអីបើយើងមិនអ្នកកាច់ផងហ្នឹង យោពួកឯងនាំគ្នាតឹងពងមកកាញ់បើអញ អូពូពួកខ្ញុំអត់ដឹងអីទេពួកខ្ញុំមកមកអាខ្នាងហាខ្នាងវាចូលទៅកាច់ហើយពូមកចាប់ពួកខ្ញុំទៅអីមិនក៏មិនទៅចាប់អាអ្នកកាច់ទៅ អើមែនមិនបានអញមកចាប់3នាក់នេះវិញអត់ទៅចាប់អាអ្នកកាញ់បើ ឈប់ពូពួកឯងទៅចូលមកចាប់ខ្ញុំហ្នឹងចាញ់ល្បិចអាបីអ្នកនោះលោហើយពេលពួកឯងចូលមកចាប់ខ្ញុំហើយពួកឯងរត់ដេញតាមខ្ញុំអាបីនោះចូលមករូកាញ់ពោម្នាក់ម្ដងម្នាក់ម្ដងពួកឯងគិតមើលអស់ម៉ាន អើអានោះនិយាយដូចត្រូវអីយោអា3នាក់ឯងចង់លេងគំនិតថោកទាបដូចសៀមអញអត់ជឿអញអត់ជឿ ពូពួកឯងចាញ់បោកអាខ្នាងហើយអាខ្នាងហើយវាក៏ហប់ពួកឯងទេមុនហ្នឹងខ្ញុំមកជាមួយវាហើយវាប្រពន្ធខ្ញុំមកកាញ់ពោពួកឯងដែរតែខ្ញុំអត់ចូលទៅកាច់ទេពូអូពូនោះអាខ្នាងកាញ់ពោម្ដងទៀតរត់ទៅបាត់អី អឺអាខ្នាងបោកអញមានអារបល់យកចាំមើលឯង ហេអាសង្ហាអញគិតថាពួកយើងដើរជាមួយអាខ្នាងដឹងតែយ៉ាប់ហើយមើលគ្រាន់តែមុនហ្នឹងយើងដើរជាមួយអាខ្នាងសោះពូស្តាយចោតយើងថាយើងនេះលួចតែអំពៅគាត់បាត់ហើយអាខ្នាងហ្នឹងខ້ອຍអត់កែសោះយើងគិតថាបើពួកយើងដើរលេងជាមួយវាទៀតដឹងតែមានបញ្ហាហើយ បើយើងអត់លេងមកអាខ្នាងអាខ្នាងវាលេងមួយណាគេតែយើងអត់លេងមួយវាខ្មោចយាយដឹងតែមករត់ទៀតហើយឥឡូវពេលដែលវាខូចទៅយើងក៏ខូចតាមវាទៅ ឈប់អាខ្នាងឈប់ឈប់ ខំរត់ប៉ុណ្ណឹងឯងរត់តាមមកទៀតតាមមកឯង ឈប់ឈប់អើយឈប់ ចុយអាស្តាល់មកចៅអញចាំមើលឯង1 2 3បាត់ជីវចុះមិននៅទៅត្រាល់ចឹងសង្ស័យទៅសិលអស់ថ្មមិនកើតទេបើនៅទៅបន្តយ៉ាងទៀតណាអាស្តាល់វាយចៅអញងាប់ហើយអូយប៊ីងាប់ម្ដងទៀតអាស្តាល់កូនធ្វើបាបចៅអញ អាខ្នាងឈប់ឯងអាខ្នាង ចាំតែផ្លូវឈប់តើ អាខ្នាងឈប់ ពួកឯងក៏ប៉ិនតាមម្ល៉េះ What the fuck ចុយអាហ្នឹងឌឺអញស្បែកជើងរត់ទីវាអាខ្នាងឯងស្គាល់ស្បែកជើងរត់ទីអញហើយនៅ ចុយពូនឹងសាច់អញអាខ្នាងសងសើក ហឹមអាមិនដែរពួកឯងអំពៅចូលមាត់ ចុយអាហ្នឹងសាច់អញនេះឯង អូអើយពួកឯងកុំយំ អានេះមកធំធ្វើមកចេះធ្វើមកចេះ ឈប់យំ យកទៅចឹងគប់ចាំមុខគេឯងចង់ឲ្យគេជប់យំខ្ញុំមិនជប់ អាយំឯងគិតធ្វើមកចេះអាខ្នាងឯងប្រឹងយំម៉េះយាយឯងងាប់បាត់ហើយមានអាណាមកកាត់ចឹងហា អញ មីងហើយមកធ្វើអុយ អឺយាយអា ហើយ ចុយឃើញអញមកហើយនៅហ៊ានវាយចាប់អញទៀតអត់ខ្លាចកាត់កងងាប់ទេ អើយមីងប្រឹងម្លេះអាដល់ថ្នាក់វាហ្នឹងមកតាមកាន់ជើងចៅទៀត អញនៅតែកាន់ជើងអញនៅតែកាន់ជើងមិនខ្ចីទៅចាប់ជាតិបាទណានៅតែធ្វើបាបចៅអញធ្វើបាបចៅអញភ្លាមឯងយ៉ាងកាត់កងងាប់ បាទមីងអ្នកខ្លាចយំបាយវិញជំរាបលាមីង ពួកនឹងវាទៅណាអស់ស្ងាត់តែឆឹង មែនតើផ្ទះស្ងាត់ឈឹងពីនងគ្នាតលេងណាអស់ទៅ បងឃើញអាខ្នាងមកផ្ទះអត់ អត់ផងកាខ្នាងពីតៅណា ហើយនិយាយមុនណា ហើយនិយាយមុននោះ ហើយនិយាយមុនទៅ ហើយនិយាយមុននោះ ហើយនិយាយមុនទៅ គ្នាគ្នានិយាយហ៎ ទេអញអត់ហ៊ាននិយាយទេពួកឯងនិយាយហ៎ អេពួកឯងរុញគ្នាទៅវិញទៅមកទៅវិញទៅមកវិធីឯងហ្នឹងតាមយាយមកអាស្ងាយាយមក បានពុកគឺអញ្ចឹងណាពុកអាខ្នាងវាទៅលួចពោពូស្តាល់ហើយពូស្តាល់កំពុងតែដេញវាយវា ហាហើយឃើញពោអញ្ចឹងមិនក៏ឯងមិនហាមពោផងអាប្រយ័ត្នតាស្តាល់ចាប់បានណាគួតស្លាក់តាមក្ដួកប្រវាក់ដល់យកមកឆាខ្ចីហ៎ ពូបើបានរៃយកមកឆាខ្ញីវាមិនឆ្ងាញ់ ជុំអាណាចង់ស៊ីថ្លើមអញ អាខ្នាងហើយមកវិញណា fact to fact ពូវ៉ាញមិនបាច់ភ័យទេគ្មានអាណាគេធ្វើស្អីខ្ញុំកើតទេ អូអាខ្នាងឯងមកវិញហើយមិនហ្នឹងអញភ័យឡើងប្រខំពោះធ្លូងហើយអាស្តាល់ចាប់ឲ្យអាបានទេ មែនហើយហើយឯងទៅលួចប៉អាស្តាអញ្ចឹងអាស្តាចាប់ឲ្យអាបាននេះក្មួយ ហឹមដៃហ៊ានមួយខ្ញុំហីហ៊ានមួយខ្ញុំខ្ញុំឲ្យឆ្បៃឥឡូវហ្នឹង អឺអាមិនចេះ អេអាខ្នាងហើយធ្វើម៉េចបានពូស្តាល់តាមអត់តាន់ ហឹមមកពីអញខ្លាំងហ្នឹងណាអញប្រាប់ឯងចាប់ពីថ្ងៃនេះតទៅណាគេចង់ធ្វើអីអញក៏ធ្វើអីអញអត់កើតដែរ ខ្ពើយាយជួយឯងមែន អញអត់ប្រាប់ ប្រាប់អញតិចទៅអី ហឹមបើអញចង់អញប្រាប់ឯងហើយធ្វើតាមអញអត់ អឺឲ្យតែឯងប្រាប់អញហើយឲ្យអញធ្វើអីក៏អញធ្វើតាមដែរ អើបើអញ្ចឹងឯងមកតាមអញមកចាំអញប្រាប់ អាខ្នាងហើយនងអញមកមកមេច្រាំងធ្វើអី ហឹមណែ ហើយឲ្យដុំថ្មមកអញធ្វើអី អញឲ្យធ្វើអីធ្វើទៅតាមអញហ៎ប្រយ័ត្នអញអត់ប្រាប់ឯង អើបើអញ្ចឹងអញធ្វើតាមក៏បាន គប់ហ៎លឿន អូយស្រាំងអូយអូយអាខ្នាងចាំអញផងអូយអាខ្នាងអាខ្នាងអូយអាខ្នាងទៅណាបាត់ហើយអានេះលេងរត់ចោលគ្នាអូយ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 អាខ្នាងឯងនៅណាស្រាំងទីអញឡើងសោះ អឺអាអញនៅនេះសោះវារកអញអត់ឃើញមើលស្រាំងទិញមុខវាឡើងប៉ោង អូយកុយស្រាំងតិចអញឯងអត់ជួយអញទេក៏ទៅសើចអញអញមកអញទៅប្រាប់បុក អឺប្រាប់ប្រាប់ទៅអញអត់ខ្វល់សំខាន់ហែងល្ងងអាល្ងង បងលោកអើយបង ហើយវាស្អីហើយអាសង្ហាអឺហើយមកឲ្យត្រូវស្អីមកអាលបល់យក ច្រាំងតិច ហាស្រាំងតិចហើយឯងទៅធ្វើម៉េចឲ្យស្រាំងតិចហាលបល់យក ខ្ញុំគប់ច្បុកស្រាំង អាម៉េចមិនអាចទៅគប់ទៅបុកស្រាំងអាប្រភ្លើនេះឲ្យស្រាំងតិចអញ្ចឹងចុះសំមុខតើសំមុខ អូពុកអត់អាណិតកូនជេរថែមដបងកុំអីក៏ខ្ញុំគប់ដែរតែអាខាងវាឲ្យខ្ញុំគប់ ចាយឈួតទេទៅគប់តាមវាហើយគប់តើដឹងស្រាំងតិចទេហីមកអាឡប់នេះ អូពុកមកប្រាប់គាត់ស្មានគាត់ទៅជេរអាក្នាងតែគាត់វាជេរឯងតែទីអាខ្នងបោកអញវាប្រាប់ថាប្រាប់អាកំបាំងអីនោះតែឥឡូវវាអត់ទាន់ប្រាប់ផងរសួរវាសិនអាខ្នាងអាណារឿងណាឯងថាប្រាប់អញ ហឹមរឿងអីអញចាំអត់បានហង រឿងដែលវាស្តាដេញចាប់ឲ្យអត់ទាន់ហ៎ ហឹមកាលណាកាលណា អឺអាខ្នាងនេះអញបោកអញឲ្យអញគប់ស្រាំងមែនទេតាមពិតទៅហើយមានរឿងអីប្រាប់អញផង អឺមានណាមុនហ្នឹងអញលលេងជាមួយឯងហ្នឹងណា អើបើអញគ្រាន់តែលួលេងអញនិយាយប្រាប់អញមកថាម៉េចបានប្រស្តាដេញចាប់ឲ្យអត់បាន អេឯងប្រញាប់ចង់ដឹងម្លារឿងសំខាន់ដឹងលឿនអញ្ចឹងមិន surprise អឺឥឡូវអញ្ចេះហ៎ឯងដុតថៅនេះសិនចាញ់ប្រាប់ អេធ្វើចឹងអត់កាត់ទេដឹងអញខ្លាចដាច់ដៃដូចឯង អឺមិនអីទេណែហើយសាដុតទៅអញលេងរហូតមិនអីផងទៅថ្ងៃនងផ្្លត់ឈ្នៀតយាយទៅគាត់អញតើ ណែឯដុតទៅ ទេអញហ៊ានលេងទេ ងាប់បាកុំសាម្លេះកុំសាអញ្ចឹងចង់ចេះវិជារត់លឿន អូអាខ្នាងអញ្ចឹងបានន័យថាម្សិលមិញហើយរត់លឿនហើយចេះវិជារត់លឿនមែនទេបានវិសាតាមឯងអត់ទាន់ អញអត់ដឹងអញអត់ប្រាប់ អេអាខ្នាងចាំអញផង កនិតថ្ងៃហ្នឹងដូចអាខាសង្ហាមកលេងជាមួយយើងសោះមានតើអាខ្នាងក៏ដូចជាអត់ឃើញផាយជីវៈទៅលេងជាមួយគ្នាដឹងអូតិចអាខ្នាងនាំអាសង្ហាខូចទៅតតាមរាប់ពួកវា ហូបអាខ្នាងម៉ែតំប្រាប់អញណា ហឹមឯអាធានដុតផាវផងឯងប្រាប់ឯងអាហ្នឹងតើតអ្នកក្លាហានបានគេប្រាប់តាមអីទេបែងអាធានដុតទៅអញទៅរកអ្នកផ្សេងក៏បាន អេឈប់អញដឹងក៏បានដែរ បែងអញ្ចឹងណែផាវហើយនេះឌីកែអាដុតទៅអូយមិនកញោមឡាគ្រាន់តែដុតផាវសង អញខ្លាចដាច់ដៃ ថាវាមិនដាច់ទេដុតទៅ ហេអាពីរនេះចង់ថាអីហ្នឹងអឺកនិតអាសង្ហាចង់ដុតថៅ ចង់អីអញដុតដៃ អឺអញថាមែនមែន អឺអា អរគុណអងបែបបោកអញ ចាញ់បោកអញណាតាមពិតទៅអាចចេះវិជារត់លឿនរត់អីផងម្សិលមិញខ្មោចយាយជួយអញអាចឈួតអាល្ងង បាយមើលអញទៅប្រាប់ពុកនឹងពូ ហើយតាំងពីពួកវាត្រូវគ្នាមកឯងនេះគ្រាន់ធូរចិនមកកម្រិតហើយខ្មោចម៉ែកំដៅឃើញទៀត អើមែនតាពេលអញ្ចឹងទៅពួកយើងនេះគ្រាន់តែលក់ស្រួលបន្តិច ពុកពូ អត់ណានេះឯងទៅប្រុសស្អីមកនឹងក្មួយ មែនហើយកូនហើយត្រូវស្អីបោណាហើយអាចទៅលេបប្រេងសិនមកពីណា លេបពេលមិនសិនអីពូអាខ្នាងបាក់អស់អាសង្ហាដុតផាវ មិនមែនឲ្យពុកពូអាខ្នាងវាបងខ្ញុំឲ្យដុតផាវ ហ៊ីឯងភ្លើឯអាប្រភ្លើទៅតាមដុតផាវជាមួយវានេះសំណាងល្អឯងដែលមិនដាច់ដៃវានោះនេះវាបោកឲ្យទៅគប់ស្រាំងម្ដងហ្នឹងនៅតាមទៅដុតផាវជាមួយវាទៀតណាដោយមកអាប្រភ្លើនេះ តែខ្ញុំមិនដឹងបើវាបោកខ្ញុំវាថាពេលដែលខ្ញុំដុតផាវហ្នឹងហើយវានឹងប្រាប់វិជារត់លឿនដល់ខ្ញុំតែដល់ពេលខ្ញុំដុតផាវហើយផ្ទុះភឹងមែនណាវារត់ចេញមកវាសើច អើបាយល្ងងវាមិនសើចអញគួរណាមានគុណល្ងងដូចឯងសោះបើអញដឹងថាឯងល្ងងអញ្ចឹងអញច្បាច់កឯងងាប់តាំងពីតូចបាត់ហើយ អាសង្ហាតែកុំយំអីណាអញដឹងថាឯងចាញ់ឆោតអាខ្នាងពូមែនពួកឯងថាអាសង្ហាអញ្ចឹងអ្នកតែគួរថាគឺអាខ្នាងព្រោះអាខ្នាងធ្វើអស់មកអាសង្ហា មែនណាក្បាត់កតុយវានិយាយត្រូវទោះយើងកាន់ជើងអាខ្នាងណាកម្រិតណាក៏ដោយកុំឲ្យកាន់ជើងវាហួហេតុពេកប្រយ័ត្នអាខ្នាងណាវាខូចណា អើបើអញ្ចឹងអញទៅរករឿងអាខ្នាងសិន អើ ពូសម្បត្តិបាញ់កើតដៃនឹងបានមកតាមនំញ៉ាំហ្នឹង ហើយបោកកូនអញ បោកបោកហ្នឹងអីគេ អឺនៅធ្វើពើទៀតណាអាបកាយធ្វើពើហើយបោកកូនអញឲ្យទៅគប់ស្រាំងហើយបោកកូនអញឲ្យទៅដុតផាវ អូស្មានតែរឿងអីតាមពិតរឿងហ្នឹងសោះមកពីវាភ្លើខ្លួនឯង អឺធ្វើឲ្យកូនអញទៀតហើយ ផ្ទះមកផ្ទះមកបាញ់ផ្ទះខ្ញុំបាញ់និយាយមកកាត់កបាញ់ក្រែផ្ទះមកផ្ទះមកផ្ទះមក អញសុកចិត្តខំមាត់សង្កត់ចិត្តហ៎ ស្មានតែខ្លាំងចុងក្រោយស្បី អាខ្នាងធ្វើបាបអញហើយឌឺពុកអញទៀតហើយចាំមើលអញរាប់ពេលវេលាសងសឹកឯងមកពួកយើងលេងកៃជើងមួយតែប្រាប់ឲ្យហើយបើអាខ្នាងសុំលេងអត់មានឲ្យវាលេងទេណា អញដឹងហើយថាត្រៃនេះឲ្យវាលេងហ៎ អញឈប់លេងជាមួយវាហើយបាទហ្នឹងបោកអញធ្វើបាបអញចង់ងាប់ហើយ អើឲ្យទៅដូចមាត់ អឺប៉ាប៉ាវ ប៉ាវស៊ីងសុង អេកបែចាំទីមក ចាំមកចាំមក ចាំមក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  អញសុំលេងដែរ អាខ្នាងអញឲ្យលេងឯង អញបានសុំកតុយឯងណាអញសុំអាសង្ហាតើកុំចេះលុកមាត់ប្រចាំផ្លាច់ សុំអញហីអញអត់ឲ្យលេងធ្វើបាបអញចង់ងាប់ហើយមិនសុំអញលេងទៀតអញមិនឲ្យលេងទេ អញបានធ្វើបាបឯងកាលណា អឺមកវាធ្វើពើហើយណាអាចនឹងភ្លេចតែអញគ្មានថ្ងៃភ្លេចទេវើយ បានណាអាសង្ហាកុំទៅនិយាយជាមួយវាពួកយើងនាំគ្នាលេងកែជាមួយវិញកុំទៅខ្វល់ជាមួយអាណាទៅ អើមកដេញចាំមក ទៅខាងណាទៅ អត់ឲ្យអញលេងហី អូយអូអាខ្នាងមិនមកឲ្យបែកជើងអញចឹង កតុយអាមិនទេហ្នឹង អូយជឿចឹង អាខ្នាងមិនឲ្យធ្វើចឹងហ៎ ចុះអាណាប្រើឲ្យពួកឯងអត់ឲ្យអញលេងជាមួយធ្វើអី មកបែឯងខូចអាខូចអូយវាយអញ អញវាយមិនចុះចង់ធ្វើអីអញចុយកតុយវាយអញ អើបាញ់វាយមកចុះ ចុំកតុយចង់ស្គាល់ឋាននរោហ្នឹងណា ហេថយទៅអីគ្នាយើងតបីនេះដាក់វាអូ អើមកត ខ្លាំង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  អឺមិញហ្នឹងអញថាទៅចាប់ជាតិហ្នឹងណាឥឡូវពួកវាឆ្លោះគ្នាទៀតបាត់អញនិយាយអញជាតិនេះមិនបាច់ចាប់ជាតិចាប់អាចអីទេបើពួកវាឆ្លោះគ្នាម្លងម្លង បើចាញ់ដល់វិញ ហេ យាយយាយមកទៀតបាត់ ពួកឯងនេះគិតតែឆ្លោះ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 គ្នារហូតបដ ாய் អីមិញហ្នឹងអញថាទៅចាប់ជាតិឯតាតែលើសម្លេងពួកឯងនេះឆ្លោះគ្នាដល់ឋាននរកផ្អើលដល់ឋានយមរាជហ៎ យាយមកពាក់3នាក់នេះវាធ្វើបាបខ្ញុំយាយកាច់កពួកវាឲ្យពួកវាទៅនងជាមួយយាយប្រយទៅ យាយយាយស្លាញ់អាខ្នាងអត់ ស្រឡាញ់ហ្នឹងឯងបើមិនស្រឡាញ់ណាស្មានតែអញនេះងាប់ហើយអាចចិត្តទៅចាប់កណើត បើយាយស្លាញ់វាយាយយកវាទៅជាមួយយោនៅនេះហើយពួកខ្ញុំធ្វើបាបណា អើកណិតល្អអាខ្នាងទៅនៅជាមួយយាយឯងចៅ អឺអត់ទៅអីយាយ ទៅនៅជាមួយយាយទៅយាយខ្លាចពេលយាយអត់នៅជាមួយចៅឯងណាមានគេវាយធ្វើបាបទៅនៅជាមួយយាយទៅចៅមកទៅនៅជាមួយយាយ អូអូយអត់ទេយាយអត់ទេយាយអាបីអ្នកជួយអញផង ចៅចៅនេះចៅឯងណាលែងចៅយាយនេះតាមកាន់ជើងឯងមែនបានអត់ទៅនៅជាមួយយាយអា លែងយាយយាយទៅចាប់កណើទៅ តែយាយខ្លាចគេធ្វើបាបឯងសុកចិត្តយាយកាត់កឯងយាយត្រូវជាមួយទៅមក អត់មានណាទៅបាបខ្ញុំអីយាយមានតែខ្ញុំទៅបាបគេ អូឯងដាច់ចិនយាយកាប់ពិតហើយហ៎ បិទមាត់អាមនុស្សពងនឹងខង អូហើយព្រមទទួលស្គាល់ការពិតហើយចៅ បាទយាយខ្ញុំសន្យាតែខ្ញុំជប់ខូចហើយ អើច្បាស់អត់កុំនិយាយបានតែមាត់ដូចកាលមុនណា បាទពូខ្ញុំមានអារម្មណ៍តែខ្ញុំខុសហ่ะដោយសារតែខ្ញុំទៅយាយអត់បានទៅចាប់កំណើត អើហើយដឹងខ្លួនអញ្ចឹងល្អហើយក្មួយហើយមើលមើលយាយហើយនេះទោះបីគាត់ស្លាប់ទៅក៏គាត់មិនហ៊ានទៅចាប់កំណើតដែរដោយសារតែគាត់ស្រឡាញ់ឯងហ្នឹង បាទយាយខ្ញុំសន្យាតែខ្ញុំជប់ខូចហើយបើខ្ញុំអត់ជប់ខូចរឿងអត់ចប់យាយឯងទៅចាប់កំណើតទៅ អើលមមឯងរឿងហ្នឹងតភីមិនចេះចប់បើអញ្ចឹងយាយទៅចាប់កណាដែរណាបាយបាយទាំងអស់គ្នា ចា បាទយាយបាយបាយ ត្រុយចៃម៉ែទៅចឹងសាកម្ដងទៀតមើលត្រុយអឺនៅតែទៅដដែលអញ្ចឹងវ៉េដើរវិញហ៎ ម៉ែ យាយឆ្លៀននៅស្ទាយចុងក្រោយទៀត